ចែករំលែកបទពិសោធន៍ថាតើខ្ញុំពីអ្នកប៉ូលីនេះដែលជាមេដឹកនាំទាំងពីរអ្នកផ្នែកភាសាខ្មែរនេះតើតើយើងធ្វើបែបណាដើម្បីធ្វើឲ្យស្ថាប័នរបស់យើងការផ្សាយរបស់យើងនឹងអាចនៅតែរឹងមាំឈរជើងមកដល់ពេលនេះតាំងពីមានបុគ្គលិកពេញស្រុកខ្មែរតាំងពីមានការិយាល័យមានស្ទូឌីយោនៅស្រុកខ្មែររហូតដល់ទីបំផុតនឹងក៏អត់មានអ្នកណាសោះនៅស្រុកខ្មែរនឹងតើតើយើងចែករំលែកបទពិសោធន៍នេះដល់លោកអ្នកស្ដាប់ហើយក៏ចង់ដឹងពីលោកអេងឆៃអៀងដែរថាតើមានបទពិសោធន៍បែបណាដែរជាពិសេសដំណាក់កាលនេះនៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគឺថាព្យាយាមអូសទាញនឹងថ្ងៃណាក៏យើងឃើញដែរនៅលើប្រព័ន្ធផ្សព្វផ្សាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគឺថាមន្ត្រីភ្លើងទៀនពីនេះមន្ត្រីភ្លើងទៀនពីនោះហើយប្រកាសណាស្វ័យបិទតែលោកអេងឆៃអៀងមិនដែលប្រកាសខ្លួនថាជាមេរបស់ភ្លើងទៀនក៏ដោយចុះក៏អ្នកទាំងអស់នឹងក៏សុទ្ធតែធ្លាប់ជាអ្នកសង្គ្រោះជាតិអ្នកប្រជាធិបតេយ្យនឹងដែរមកដល់ពេលនេះអៃដាមអេងឆៃអៀងតើមានការតាក់ទាញអីទេដើម្បីឲ្យចូលទៅជាមួយខាងគណៈប្រជាជនកម្ពុជានឹងបាទសំណួររបស់លោកសាប់បាលីនឹងគឺជាសំណួរដ៏សំខាន់ណាសម្រាប់ខ្ញុំខ្ញុំតស៊ូនយោបាយតាំងពីឆ្នាំកៃទីខ្ញុំចូលប្រឡូកនយោបាយតាំងពីកៃទីរហូតដល់ឆ្នាំ2000ដើមឆ្នាំ22គឺអត់ឯមានពីណាមកចែកចូវមកប្រមូលខ្ញុំទេអត់ដែលឲ្យគ្នាយកតែឲ្យគេដឹងអត់ដៀងឲ្យដាក់គេដឹងអរេអរេអត់ដែលអត់ដែលដាក់ហៀតមកនិយាយសោះប៉ុន្តែដល់ចូលឆ្នាំ2022មានមនុស្សពីរនាក់មកសាក់ជាមួយខ្ញុំអញ្ចឹងណាគេរហូតដល់គេសួរខ្ញុំថាខ្ញុំចង់បានតែណាចង់បានណានិយាយបានតែខ្ញុំប្រាប់វិញថាខ្ញុំបើតែចង់ខាងកិត្តិយសប៉ុណ្ណានេះកិត្តិយសចង់រាល់ថ្ងៃហ្នឹងដូចតែបងជួនច័ន្ទគាត់បាននិយាយពីដើមមកបន្តិចហ្នឹងធ្លាប់ចង់ក្បិនពាក្យអើកមូលចូលវាំងចូលរដ្ឋសភាអីឥឡូវហ្នឹងបើកអីណាឡានកប្រិកកប៉ុកអញ្ញែអញ្ញៃរត់ដួតដាស់អីហ្នឹងគេយុះអីទៅលោកហើយឥឡូវហ្នឹងបើកមួយកញ្ចក់តិចមកបកក្រោយវិញតិចមកហើយធ្វើអីដើម្បីរស់រាល់ថ្ងៃនៅស្រុកហ្នឹងវានិយាយរួមទៅឱកាសរស់គឺមានគ្រប់គ្នានៅគ្រប់គ្នាប៉ុន្តែសារខ្ញុំជាអ្នកនយោបាយខ្ញុំត្រូវជ្រើសរើសយកការងារណាដែលខ្ញុំមានពេលវេលាអាចឈប់ពីណាក៏បានធ្វើពីណាក៏បានប្រដាប់បីអ្វីប្រខ្ញុំអត់មានគិតតែរឿងចំអែកកាពះទេគឺខ្ញុំតែគិតពីរឿងប្រតិជាតិអញ្ចឹងដើម្បីខ្ញុំមានពេលវេលាក្នុងការធ្វើកិច្ចការនយោបាយអញ្ចឹងការងាររបស់ខ្ញុំជាមួយនឹងគណៈកម្មការសុខាភិបាលនេះគឺការដូចគ្នាព្រោះយើងឧបមាថារត់ដាក់ទិញអីវ៉ាន់ឲ្យគេទិញយកថាគេកំងអញ្ចឹងទិញទៅវាចង់ទៅទិញទៅវាមិនចង់ទិញយើងបិទទៅយើងអាចជួបមកជួបនឹងលោកសាវលីជិះរត់បានកម្រិតមកខ្ញុំចាប់ដល់ឥឡូវសុំមកសុំកាត់អត់បានសុំច្បាប់កំណត់ពីណាទេប៉ុន្តែយើងអាចមានចំណូលសម្រាប់ជីវិតតស៊ូក្នុងការធ្វើកិច្ចការនយោបាយតទៅទៀតអញ្ចឹងទៀតបានខ្ញុំគឺតៃសូខ្ញុំថាខ្ញុំធ្វើអីអញ្ចឹងថាខ្ញុំធ្វើការងារណាដែលថា free time ពេលវេលាសេរីមានសិទ្ធិពេលវេលាសេរីដូចគ្នាណាហ្នឹងហើយហើយយើងធ្វើដំបូងយើងលំបាកព្រោះយើងរកធ្វើកិច្ចការបែបហ្នឹងយើងជួបការលំបាកបន្តិចប៉ុន្តែយូរទៅធម្មតាមានបទពិសោធន៍ដូចនេះហ៊ុនសែននេះគាត់មានចេះអីគាត់ធ្វើតែក៏មានបទពិសោធន៍ដូចគ្នាថាងារប្រជាជាតិបើជំនិតពីហ៊ុនសែនអីខ្លះមើលដូចធុញដែរដែរគេគាត់ចេះតែគិតគាត់ដែរព្រោះអ្នកគិតគាត់ព្រោះបើតែគិតគាត់ព្រោះប្រទេសកម្ពុជានឹងត្រូវគាត់យកធ្វើកម្មសិទ្ធិធ្វើកម្មសិទ្ធិតែយ៉ាងទៅពេលខ្លះយើងក្រៅក្រហាយណាព្រោះជានិតភពរបស់យើងដែរយើងគាត់យកធ្វើកម្មសិទ្ធិពីគាត់ឯខ្ញុំគាត់មួយណាចឹងតែដឹកគេថាអត់ត្រូវទេមិនធ្វើតែកម្មសិទ្ធិរបស់គាត់មួយកម្មសិទ្ធិរបស់កូនគាត់ដែរកូនគាត់ដែរបាទសម្រាប់គ្រួសារគាត់ហើយសម្រាប់គ្រួសារគាត់យើងមើលលោកហ៊ុនសែនរាល់ថ្ងៃយើងមើលសកម្មភាពរបស់គាត់នេះខ្ញុំវិភាគមើលទៅមើលរបស់គាត់រាល់ថ្ងៃហ្នឹងមិនមែនជាអ្នកខ្លាំងទេទៅមើលរបស់គាត់គឺអ្នកដែលទន់ខ្សោយអ្នកដែលឈានដល់ចិត្តដល់ទីបញ្ចប់រដ្ឋអ្នកខ្លាំងទៅប្រកាសគឺគេអត់មានធ្វើចឹងទេអ្នកខ្លាំងទៅប្រកាសគឺរបៀបរបស់គេថាគេប្រើប្រាស់អាតម្លៃនៃសិលធម៌ខ្វះប៉ុន្តែគាត់គឺគាត់ខឹងមនុស្សគ្រប់រូបទាំងអស់អ្នកតូចអ្នកតាចឥឡូវហ្នឹងដូចលោកសាវលីច្រៃលោកជននំស្រីហ្នឹងហើយឃើញឥឡូវហ្នឹងគាត់ឆ្លោះជាមួយកូនក្មេងជំនួសឆ្លោះជាមួយគឺថាគាត់ខឹងឲ្យអ្នកណានិយាយគាត់ខឹងវាអត់ដែរមានទេទីណាក៏គាត់ខឹងដែរឲ្យទៅលឺឲ្យគាត់ទទួលបានសារថាតែនឹងនិយាយចេះនិយាយចោលអញ្ចឹងដែរថាអានឹងវាអត់ប្រហែលពីខឹងទេហើយសេចក្តីសង្ឃឹមវាត្រូវតែមានមនុស្សទាំងអស់ទៅវាមនុស្សទាំងអស់ចាំតែឱកាសណាចាំតែឱកាសស្ដាប់យូរទៅមួយគេខ្ញុំមានអារម្មណ៍ដូចបងចិត្តមួយគេមិននិយាយអីកំ plaign កំ plaign បានសើចតិចមើលស្ដាប់យូរទៅស្ដាប់ពីទៅគេជាប់មាត់ស្ដាប់អ្នកនយោបាយដែលស្ដាប់អ្នកនយោបាយដែលគេដេញចេញពីស្រុកខ្មែរនឹងស្ដាប់ទៅទឹះគេរហូតហើយអីក៏ទឹះអីទឹះម៉េចលោកអីលោកហើយគេចាំបានណាទៀតបានប៉ុណ្្នឹងហើយចាំបានប៉ុណ្ណាទៀតខ្ញុំចាំជាកាលនៅប្រទេសកូរ៉េបន្ទាប់ពីសង្គ្រាមលើកទី2មកគឺថាគេបញ្ជូនមនុស្សចំណាយថវិកាទៅលើកិច្ចការអប់រំហ្នឹងណាច្រើនមែនទែនហើយដល់ពេលហើយ30 40ឆ្នាំក្រោយមកឥឡូវនេះប្រទេសកូរ៉េ
ប៉ុន្តែអមេដឹកនាំយើងចឹងតើគាត់អ្នកមន្ត្រីគេធ្វើចឹងតើគេចំណាយលុយច្រើនណាស់ដើម្បីបញ្ជូនកូនគេទៅរៀននៅក្រៅប្រទេសនឹងបញ្ជូនទៅរៀននៅបរទេសទៅហើយត្រឡប់មកវិញលៀងខួរក្បាលទៅធ្វើតាមឪម៉ែគាត់ដដែលមានចំណេញអីហើយថាយាយ40ឆ្នាំក្រោយមកបើសិនជាបញ្ជូនទៅរៀនបរទេសត្រឡប់មកវិញប្រទេសនឹងជឿនលឿនខ្ញុំក៏គ្រប់គ្រងដែរប៉ុន្តែវាអត់ជឿនលឿនជឿនលឿនតែគាត់ប្រហែលមកតបស្វាគ្នាគាត់នេះខ្ញុំធ្លាប់លីងពួកអ្នកនយោបាយឱកាសនយមពួកនយោបាយផងយើងនយមគេតែនិយាយថាអឺសហរដ្ឋអាមេរិកនឹងគេជាប្រតី200ឆ្នាំហើយយើងស្បៃឆ្ពោងអាចទៅនិយាយទេប៉ុន្តែខ្ញុំមករស់នៅសហរដ្ឋអាមេរិក5ឆ្នាំជាងនេះណាខ្ញុំមើលឃើញថាអត់ប្រាកដទេថាយើងមានឆន្ទៈព្រោះរបស់ដែលគេធ្វើស្រាច់គេដាក់សាច់នឹងយើងអត់បាក់ទៅសាច់ជ្រៀតដល់ពួកអ្នកប្រាជ្ញតែពិបាកយើងទៅរស់ឲ្យមានរបបកម្រិតមួយណាខ្ញុំឃើញគុំអ្នកដែលនិយាយថាអឺសហរដ្ឋអាមេរិកប្រហែល100ឆ្នាំសិនបោះសាណាដោះសារមិនមែនជារឿងដើម្បីយកចិត្តទុកដាក់ព្រោះបើកាលណាធ្វើដូចគេគេធ្វើដូចគេខ្លួនឯងអត់មានណាលើកតកើងប៉ុន្តែសោះវិញគេឃើញមនុស្សគឺទោះបីមានបុណ្យស័ក្តិមានយសស័ក្តិមានឋានៈប៉ុណ្ណាមនុស្សធម្មតាដូចគ្នាគេគ្រប់គ្នាតែក្នុងការិយាល័យតាដូចលោកសពលីដូចជនបុណ្យសក្ការីរបស់លោកគឺថាប្រូគេគ្រប់ជាមេជាកាយប៉ុន្តែក្រៅប្រូគឺពេលនេះមិនប្រកាសទេចឹងមិនប្រកាសទេចឹងមិនប្រកាសទេចឹងលោកឯងជាយានខ្ញុំហៅខ្ញុំសក់ដាច់សាច់ហ្នឹងសើជឿនចាត់បុតជឿនចាត់បុតដាច់សាច់ហ្នឹងមានមកគ្រប់ទីណាមានទីគួរទីនោះអានេះខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំឃើញគេរបៀបនៅប្រទេសគេអញ្ចឹងគាត់ថាគេចូលប្រូអានេះគេគ្រប់មេកាយការងារប៉ុន្តែដល់ក្រៅមកមិនចឹងគ្រប់ទេសកម្មយ៉ាងវិញនិយាយរឿងបានកផ្លែងសើចមួយចុះពេលដែលខ្ញុំកំពុងទៅឈឺខ្លាំងមែនតែនហើយមិនសុខចិត្តនៅផ្ទះទេដើរទឹកទុកម្ចាំងទៅឲ្យបានមានគ្នានៅប្រូហ្នឹងទៅគាត់ឃើញគេបោះថ្ងៃហ្នឹងគេចូលសាការីយ៉ាឃើញឈឺទេហើយឈឺមិននៅទេតមកធ្វើ show ហើយដឹងយកធ្វើ show ទៅសុខចិត្តចាប់ខ្យល់សុខចិត្តគ្រាចូល studio ធ្វើរឹកធ្វើពីហ្នឹងទៅហើយសុខចិត្តគ្រាចុះពីកៅអីមកវិញមិនមែនរបបទេពួកនេះឥឡូវចាំសួររឿងនេះមួយប្រហែលថ្ងៃមុនខ្ញុំឃើញស្ត្រីម្នាក់នៅឯស្រុកបារាំងអ្វីដែលខ្ញុំលើកមកហ្នឹងវាទៅសាធៀងនឹងរឿងយើងនៅអាស៊ីសេរីនេះមានស្ត្រីម្នាក់នៅស្រុកបារាំងហ្នឹងថាលែងចង់នៅស្រុកបារាំងទៀតហើយសម្ដេចគុកហ្នឹងក៏រងចាំការបកស្រាយការបកអាក្រាតអីហ្នឹងថាលោកហ៊ុនសែនលើកលែងខ្លួនឯងថាគាត់អង្គុយចាំដល់ម៉ោង2ភ្លឺគាត់នឹងចាំសារបកអាក្រាតអីហ្នឹងណាហើយខ្ញុំស្ដាប់គាត់បានរៀបរាប់ថាលោកសំរៀងស៊ីនេះមិនមែនបោកតែប្រជាពលរដ្ឋខ្មែរទេបោកទាំងរដ្ឋាភិបាលបារាំងទៀតដោយលើកយកសម្បត្តិរបស់លោកសំរៀងស៊ីសរសេរថាគាត់នឹងឯងជាសមាជិករបស់គណៈបក្សសង្គ្រោះជាតិអីចឹងទៅដើម្បីឲ្យបានសិទ្ធិរស់នៅហើយគាត់ចោទថាអានឹងគឺជាការបោកប្រាស់របស់លោកសំរៀងស៊ីឥឡូវនឹងគាត់លែងចេះនៅហើយតាំងពីបំផុតទៅយើងដឹងតាមរយៈប្អូនរបស់គាត់ DJ ខ្លានឹងថាមានពួកស្ថានទូតនឹងទៅអូសទាញអីជាដើមអីចឹងមកនៅពេលដែលយើងឃើញថាមានមនុស្សម្នាក់ដែលត្រូវរដ្ឋាភិបាលតាមប្រម៉ាញ់តាមចាប់ខ្លួនដែលហេតុតែគាត់ជួលជ្រៀងជាមួយគណៈបកប្រឆាំងអីចឹងទៅហើយគេធ្វើទុកបុកម្នេញអីចឹងទៅហើយជួយគាត់ឲ្យបានមានសិទ្ធិស្រាក់នៅបារាំងហើយទីបំផុតគាត់ក៏ត្រូវគេអូសទាញបានវិលត្រឡប់មកស្រុកខ្មែរវិញហើយគាត់បរិហារគេអីចោតអីចឹងតើទទួលអារម្មណ៍បែបណាដែរនៅពេលដែលឃើញបែបហ្នឹងតើតើទៅពេលដែលឃើញចឹងអស់ទឹកចិត្តដែរទេអត់ទេខ្ញុំដូចយើងដឹងបើយើងមិនភ្ញាក់ផ្អើលយើងដឹងថាមនុស្សតែងតែមានចិត្តមានអីមិនដូចគ្នាទេប៉ុន្តែអ្វីដែលយើងមានមោទនភាពណាគឺយើងបានជួយដល់មនុស្សដែលជួបការលំបាកហើយក៏ចង់មករស់នៅក៏ចង់ដូរទីកន្លែងរស់នៅរស់នៅលើប្រទេសទឹកដីប្រទេសដែលមានសេរីភាពយើងមានមោទនភាពមានមោទនភាពដែលបានជួយគាត់ហើយមានមោទនភាពមួយទៀតគឺយើងឃើញថាបណ្ដាប្រទេសទាំងអស់នោះគេដឹងឮគេទទួលស្គាល់ថារបបលោកហ៊ុនសែននេះគឺជារបបសហគមន៍ទីផ្សារខ្ញុំបាទទៅជារបបខ្លួនឯងមែនអញ្ចឹងលោកអៀងនិយាយឲ្យខ្លីទៅសរុបទៅគាត់ថាទោះបីជាយើងធ្វើឲ្យមានអ្នកខ្លះដូចចាត់ដូរកំណត់ហ្នឹងគឺជារឿងធម្មតាទេអ្វីដែលគាត់និយាយហ្នឹងគឺថាយើងត្រូវតែបន្តជួយមនុស្សតទៅទៀតបាទអានឹងក៏ស្ដៀងរឿងរបស់យើងដែរពលីមិនចឹងអានឹងក៏ស្ដៀងរឿងរបស់យើងដែរនៅពេលដែលយើងធ្វើទៅតាមរកជួយមនុស្សមកដើម្បីឲ្យបានមកដល់សហរដ្ឋអាមេរិកអីមកអីហ្នឹងគឺថាហើយដល់មកដល់ហើយនឹងគេបានច្បាប់ព្រោះនៅហើយដល់ប្រការណាមួយគេដើរចេញទៅគេបកប្រខំយើងវិញចំពោះពួកយើងទាំងពីរក៏អត់ដែរអន់ចិត្តអន់ខ្លាំងឬមួយស្ដាយក្រោយដែរពីព្រោះអ្វីដែលយើងធ្វើគឺយើងត្រូវធ្វើតាមតលៈទេសៈហ្នឹងតាមទូនីតិរបស់យើងចឹងយើងមិនអាចបោះបង់ចោលបុគ្គលិកអីណាមួយឲ្យពិបាកអីទេនៅពេលដែលយើងមានឱកាសដែលយើងអាចធានាយកមកបានយើងធានាទៅបាន
hai bắt đầu anh cốt đại kỳ để đại kỳ miền anh cốt được bao kỳ thay đổi tất cả năm mươi kỳ đa trên bì dương hai bậc kỳ bộ một khám dương vinh có dương mà đấy có chuyện riêng riêng thông là đấy dương vừa vậy để tới từ tam tiền về lý đại dương thừa tới ở chụp phu trong vinh còn chẳng đai mình đai được hơn miền đại class xưa đại sai cao thế đẹp từ khom từ nia từ khom thấp bồi vô màu ban bắt đầu liên tiền phật kỳ bộ một khám dương vinh chụp phu trong vinh trong chụp lại từ vinh từ thạc trong mình đai sai cao thế à vậy để trong tới phứ trong ban phứ bằng pin cả tập kịch bậc trong rồi hai riêng bọn này ai thế nửa về đây này ai mình scroll quân mình scroll tu vì chuyện riêng bọn này ai tam bất bây giờ thì gì tam bất vì lưu dịch bạn nữa mình lúc á à cả tập kịch này ca chuyện mình lúc với chia chia à ca chuyện mình lúc chuyện này rồi kro chuyện này cầm sáng chia cả tập kịch mình lúc chẳng có chuyện tiền óc thứ này tiền bom chuyện tiền bất tiền khiom tiền lục yên tiền kia dương bộc lực asis đây đại chờ nơi cao camera này dương tiền óc thứ này đang sắt tay chuyện mình lúc thua mình nét đầu tí chui vô xa dương và chui dương dương ban là chọn cắt bờ tết muối đại miền phong việt nam mình xây là ở sao đại thừa ở dương nên khai từ chia chun phiệt luôn lục yến khai từ chia nhận được dụ bái đại thời kỳ bằng đành trình vì bờ tết cao của chia hay hay đặc biệt chẳng thấy đặc biệt đại dương thì ở kia nên sách tài chỉ mình lúc đại thừa chọn cắt ca vị bá pha vị bá hay sách tài để mình lúc đại miền mình nhận được tí á kỳ chui dương á dương thì ở kia nên khi ông ấy nên mòn bàn một bàn mình đang chỉ miền mình được rồi nè đang chui giang mấy thi mà luôn nơi Harvard America tăng tỷ ấp check only mà mắt là hốt đau check này dễ ban buôn đập mắt tăng tỷ bắt đây từ tê ở lấy miền tây miền sầm bay miền bắc quân miền côn miền trời nhưng chẳng phải được nói miền quân miền côn đây anh lo ngay nên bắc quân côn đẹp đắng á nè miền tây hay côn đây người chẳng đây côn miền tây bay tê đẹp đắng hay côn đây đẹp đắng là nôm đắng tê phong đa ly chỉ mui là gì gì bắc quân chỉ sát khoai đấy thế mà được làm đi chặt khoai đấy thế đại sát khoai cây như thế bắc quân được nhắm hai chia nhắm một chia còn không sát cây tập tức nít chỉ lực thì mới là trong bàn thì chạy kia chỉ ngồi lục yên đó nè hai dừng rồi kia tới thì chạy sai tập tức lọt thì chạy mình sai có mình đại bàn chạy mà ở đại bàn thì rất thông mấy ngày còn anh lúc thiên đã pass cruise panana này nãy giờ kêu kẹp với ca cũng đã đây chúc cho rất thông đến chân ta nhưng rất thông này rất thông chơi này có chơi cà phê lại cái thằng mà nó kêu tay tay xin vô xin giấy nhấp nhau để ta phân phát ai trước cái rất thông nhập trước rồi chơi được bốc chuột chơi được bốc đẹp đẹp chứ chơi được bốc như chơi play game chiến ok chưa ăn chưa ăn nào mà đồng bằng ra thì đi ta đánh cái này phải kiếm sao đấy sang cục nghiệp liếm vi và ha liếm phúc à lui liếm bây giờ chắc anh kia chưa nè à lấy trong xua còn này mùi nửa tiêu mà ngay na cả đôi ba quả được miên mưa được khơi ở vụ bị chia tập tay miên tăng vì NGO miên tăng vì cận nặng phương tiên nâng tăng vì tầm năng khai đại na tay cái chân đi tay cái chân đi hệ châu lấy tên chân tới mình lúc mà chuẩn luôn ai sang sai tận hồn ta chân chân bột nâng ngày na mui nâng khơi đại mưa từng vơ mưa sẽ cam thiệp bậc trong nâng ngày na mui nâng châu châu đây lượt đại sẽ phải sẽ đánh poker này sẽ đánh poker nâng tiền đi cái âm lực chưa được cái này cái âm lực chưa được cô cả khiom như lúc khiom nhà xa tại cam xa cái đấy được không cướp được bắt nạt khiom ở xa đấy chưa được cô cả chưa được giải thổ công chưa được lừa một cô ai phải pro cái gì na ai cầm nóc tham một cô nương mà phải pro này một cô ta mình phải pro lắm ai chưa bao một cô nương miền principle miền cô cả chạy lẹ miền ca chưa chạy ở tiệc khiom luôn ai khiom tay tại bậc ca lừa cả sai thật khiom mình tư na trên bìa gì giờ đây thế khiom mình luộc luôn thế vì pro khiom chưa thả ca nghe là bao khiom thừa nên cứ chỉ ca nghe đại miền cứ thiếu ca nghe miền phải giáo đòi phải tự chiết khiom ở trong bài tư na thì được chứ à một cô nương miền chưa từng lừa cô ca rồi ta hỏi tất tay khiom bậc ca thật khiom cô nơi cô ca ở vây để khiêm mặt thử à đây là cao khiom miền cô ca xe nhà lục yên pull li cai khiom mà sân chỉ thuộc thứ ca chỉ mới khiom mà phải sam sắp năm đi hơi bậc khiom đi dây tới ai có khiom miền cô ca xe chưa từ lừa mình nữa hai phần sân và mình đứng đang tìm bằng potter quạt cá bọt
ាត់ដើរចេញខ្ញុំមិនអន់ចិត្តដែរមិនខកចិត្តដែរប៉ុន្តែគាត់ថាតើយើងរស់នៅបែបណាទៅបើយើងនៅតែសង្ស័យទុកចិត្តមនុស្សបើយើងនៅតែសង្ស័យដូចខ្ញុំនឹងជឿដូចរាល់ថ្ងៃជាងអ្នកដែលនៅធ្វើការជុំវិញខ្លួនខ្ញុំហ្នឹងខ្ញុំជឿជានិច្ចខ្ញុំជឿថាគ្មានថ្ងៃណាមួយដែលបុគ្គលិកដែលខ្ញុំកំពុងតែធ្វើការជាមួយគ្នាហ្នឹងអាចចេញទៅទេប៉ុន្តែនិយាយអញ្ចឹងសរសៃឡើងសាការីយ៉ាសាឃើញសាការីយ៉ាលិនសុំសុំទូសម្ដេចបានធ្វើខុសហើយបានធ្វើការជាមួយនឹងជឿចាំងបុតឥឡូវសុំចូលជាមួយសម្ដេចវិញអញ្ចឹងនឹងខ្ញុំមិនអាចថាទៅបានទេណាក៏ប៉ុន្តែចំពោះខ្ញុំជឿនៅអាស៊ីសេរីរាល់ថ្ងៃនេះយើងជឿទៅលើបុគ្គលិកយើងជឿទៅអ្នកធ្វើការជាមួយគ្នាហើយយើងយកចិត្តថ្លើមគ្នាទៀតដោយសាការីយ៉ាអញ្ចឹងយើងមានចាំតែមួយអញ្ចឹងខំថែណាឃ្លៀនសាជូកអីយ៉ាងណាក៏ដោយចុះក៏យើងនៅពេលដែលយើងញ៉ាំជុំគ្នាយើងមិនដែលធ្វើអីយើងដាក់សាជូកសឡកកូក៏ដោយចុះដាក់គេធ្លាប់ហាន់ស្អីណាសាជូក3ជាន់នៅរៀងអាលឿកបន្លែតិចហ្នឹងក៏អត់ហ៊ានដាក់ដែរឃ្លៀនខ្លាំងមែនទែនសុកចិត្តបើថាថាឃ្លៀនសាជូកខ្លាំងមែនទែនសុកចិត្តទៅទិញសាជូកខាឡាំងដើម្បីយកមកដើម្បីយកមកធ្វើក៏ប៉ុន្តែបើសិនជាថ្ងៃណាមួយឬខ្ញុំនិយាយថ្ងៃណាមួយស្រាប់តែបើកវីដេអូព្រលឹមឡើងបើកមើលព័ត៌មានឡើងស្អាឃើញអីណាសាការីយ៉ាលើកដៃណាលិនសុំជួសជុលជាមួយសម្ដេចហើយក៏មិនបាត់បង់ការទុកចិត្តចំពោះបុគ្គលិកដទៃទៀតដែរចំពោះខ្ញុំគោលការណ៍ហ្នឹងក៏គោលការណ៍ការជឿជាក់ទៅលើមនុស្សហ្នឹងក៏ជឿជាក់ដែរក៏ប៉ុន្តែបើសិនជាគេដូចចិត្តមនុស្សវានៅដូចចិត្តក៏ខ្ញុំមិនខកចិត្តហើយកែថាពីថ្ងៃហ្នឹងតទៅលែងជឿមនុស្សតទៅទៀតដែរការជឿនៅតែជឿអញ្ចឹងយើងធ្វើជាកាតព្វកិច្ចរបស់យើងដែលយើងត្រូវស្រឡាញ់មនុស្សត្រូវអប់រំមនុស្សត្រូវស្ដៀងដូចលោកអៀងលើកឡើងអញ្ចឹងថាការជួយមនុស្សវាជាកាតព្វកិច្ចអញ្ចឹងចំពោះខ្ញុំក៏ចឹងដែរការជឿជាក់ទៅលើមនុស្សក៏ជាកាតព្វកិច្ចរបស់ខ្ញុំដែរគ្មានសង្ស័យទេរហូតដល់ថ្ងៃគេបែកចិត្តអានឹងគេបែកចិត្តទៅហើយក៏ដូរដែរគេជឿរឿងរបស់គេអរេត្រឹមតែដូចចំណុចនេះគឺជាចំណុចល្អដូចលោកសំរងស៊ីហ្នឹងគាត់ធ្វើជាការគាត់ជឿទៅសាការីប៉ុន្តែបើសាការីណាស់ដូរចិត្តទៅគាត់អត់មានទៅភាពអើលគាត់អត់មានទៅចាប់អារម្មណ៍គាត់អត់មានទៅខឹងសម្បាទេតែលោកសំរងស៊ីណាស់ចេះខឹងទេហ៊ុនសែនក៏ដឹកច្បាស់ព្រោះមនុស្សគឺគេមើលឃើញគេសង្កេតលោកសំរងស៊ីគេសង្កេតយូរឆ្នាំហើយគេសង្កេតយូរឆ្នាំបានការគ្រប់គ្រងកាត់កណ្ដាលឡើងនេះអញ្ចឹងបាទខ្ញុំជឿជាក់ដោយអាស៊ីសេរីទៅនេះគ្នាអត់បញ្ហាទេជាស្ថាប័នមួយដែលមិនមែនជាធម្មតាណាស្ថាប័នធ្វើឯកដៃទៅហើយណាសេចក្ដីអាស៊ីសេរីស្ថាប័នធ្វើឯកដៃទៅហើយទេចង់និយាយបែបមិនមែនទេឯកដៃទៅហើយគឺឲ្យជុំដល់ការឯកដៃទៅហើយអូខេអូខេព្រោះបាទឲ្យធ្វើអ្នកស្ដាប់ទូទៅក្រៅទៅហើយបើធ្វើឲ្យជុំប្រៃការក្រៅទៅហើយអានឹងមិនដឹងទៅម៉េចយ៉ាងអរគុណអញ្ចឹងបាទដូច្នេះខ្ញុំបាទសូមជម្រាបលាលោកអេជាអៀងហើយប៉ូលីយើងទាំងពីរអ្នកក៏សូមជម្រាបលាលោកអ្នកស្ដាប់ផងដែរបាទយើងនឹងជួបគ្នាសប្ដាហ៍ក្រោយក្នុងកម្មវិធីអីគេភ្លេចបាទកម្មវិធីកម្ពុជាសប្ដាហ៍នេះខ្ញុំប្រឹងតែកម្ពុជាសប្ដាហ៍នេះប៉ុន្តែខ្ញុំអត់ចង់និយាយខុសព្រោះមានអ្នកខ្លះនិយាយជំនចាន់របស់ហ្នឹងខុសរហូតអរគុណបាទចូលនៅនាងជាទីមេត្រីចាចំពោះលោកអ្នកនាងដែលស្ដាប់ការផ្សាយរបស់យើងនៅលើវិទ្យុរលកធារកាខ្លីចាមិនលឺការផ្សាយរបស់យើងទេប៉ុន្តែចំពោះលោកអ្នកនាងដែលកំពុងតាមដាននៅលើបណ្ដាញសង្គម Facebook YouTube និង Telegram ចាសូមបន្តជាមួយយើងបន្តិចទៀតចានៅមុននេះនាងខ្ញុំបានជម្រាបជូនព័ត៌មានមួយចាតកតងទៅនឹងក្រមស្ត្រីដែលជាអ្នករងគ្រោះនៅក្នុងប្រតិបត្តិការដែលអាជ្ញាធរបង្ក្រាបឬក៏បោះសម្អាតផ្លូវនៅឯផ្លូវវែងស្រេងកាលពីថ្ងៃទី15ខែមិថុនានោះចាហើយក្នុងចំណោមនោះមានស្ត្រីយ៉ាងហោចណាស់4នាក់គឺជាអ្នកដែលត្រូវចាប់ច្រឡំហើយពួកគាត់បានទីទីរយុទ្ធធរចាតាមរយៈវីដេអូខ្លីមួយដែលយើងបានចាក់ផ្សាយជូនលោកលាននៅមុននេះហ្នឹងគឺពួកគាត់ចង់ឲ្យអាជ្ញាធរហ្នឹងចាលុបចោលនូវរូបភាពទាំងឡាយដែលបង្ហោះនៅលើបណ្ដាញសង្គម Facebook ឬក៏បណ្ដាញសង្គមផ្សេងទៀតដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់ពួកគាត់ហើយក៏ស្នើសុំឲ្យអាជ្ញាធរហ្នឹងចាឈប់ចុះបង្ក្រាបឬក៏ចាប់ពួកគាត់តទៅទៀតចាក្នុងនោះដែលអាចឲ្យមានការចាប់ច្រឡំជាដើមចាហើយចំពោះអ្នកណែនាំពាក្យគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកណ្ដាលអំណាចចាបានថ្លែងការពីអាជ្ញាធរដែលចុះទៅប្រតិបត្តិការនៅពេលនោះចាលោកលើកឡើងថាការនេះមិនអាចនឹងបន្ទោសអាជ្ញាធរបានទេពីព្រោះអាជ្ញាធរដឹងតែចាត់វិធានការអនុវត្តតាមច្បាប់តែប៉ុណ្ណោះចាសសូមស្ដាប់ប្រសាសន៍របស់លោកសុកអេសានអំពីរឿងនេះបន្តិចចាសតែអញ្ចឹងខ្ញុំយល់ការបន្ទោសនៃសមាជិកគេអត់បានដែរព្រោះអានឹងអមជាទីចាប់ទៅមានវិធានការផ្លូវច្បាប់ចំពោះអ្នកដែលបែងហ្នឹងដាក់ចោលឈោមើលគេចាប់ដែរពីព្រោះអានឹងនៅក្នុងកាលៈទេសៈតំបន់ប្រន្បត្តិការរង្វង់ប្រន្បត្តិការបោះសមាជិកហើយពេលហ្នឹងគេថាគេបើថាមានថតអ្នកសារព័ត៌មានទៅយកទៅទៅស្ងអស់នឹងអ្នកឈោមើលក៏ត្រូវអ្នកដែលអត់លុយនឹងនៅពីចម្ងាយតែអញ្ចឹងបានខ្ញុំយល់ថានៅពេលដំបូងនៃប្រន្បត្តិការនេះมันអាចនិយាយទាន់បានទេវាត្រូវតែទៅដល់ប៉ុស្តិ៍ទៅដល់ទីវិជាការទៅដល់ការិយាល័យគេបានសមាជិកគេសួរម្ដងមួយអំពីតាមហេតុមួយក៏ជាលក្ខណៈពិសេសបើតាមបុគ្គលម្នាក់អាហ្នឹងបានគេញែកចេញអាហ្នឹងតាមក្រៅទៀតដូចជាការផុស Facebook ដំបូងនេះខ្ញុំយល់ថាហ្នឹងជារួមនៅក្នុងរង្វង់ប្រន្បត្តិការរបស់សមាជិក
ចាតែទោះជាយ៉ាងណាចាចំពោះអ្នកដែលធ្វើការងារជាអង្គការសង្គមស៊ីវិលចាលើកស្ទួយសិទ្ធិស្ត្រីចាការពារសិទ្ធិស្ត្រីវិញបានលើកឡើងថាការការពារបែបនេះចាគឺជាការបង្ហាញនូវវប្បធម៌ដែលអាញាធម៌មិនចេះទទួលខុសចាមិនចេះសុំទោសមិនចេះទទួលថាខ្លួនបានប្រព្រឹត្តខុសឆ្គងទេនៅក្នុងការដែលចែកចាយរូបភាពរបស់ស្ត្រីរងគ្រោះនៅឯផ្លូវវែងស្រីនេះចាគឺធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសរបស់ពួកគាត់ចាមន្ត្រីអង្គការសង្គមស៊ីវិលគឺអ្នកស្រីឧតិផលីនដែលជាប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាបានលើកឡើងថាដើម្បីបញ្ជាបញ្ហាបែបនេះចាអាជ្ញាធរត្រូវតែបង្កើតឲ្យមានច្បាប់ដែលទទួលស្គាល់ស្ត្រីរងស៊ីផ្លូវភេទនេះថាជាមុខរបរដែលស្របច្បាប់ហើយបង្កើតឲ្យមានទីតាំងណាមួយដែលអាចឲ្យពួកគាត់នឹងទៅរកស៊ីប្រកបរបរចិញ្ចឹមជីវិតបានដូច្នេះគឺអាចបញ្ជៀសការចាប់ច្រឡំឬក៏នៅពេលទៅបោះសម្អាតនឹងអាចកាត់បន្ថយបានចា៎ហើយមួយវិញទៀតនឹងអ្នកស្រីបានលើកឡើងដែរថានៅពេលដែលមានបញ្ហាកើតឡើងនឹងអាជ្ញាធរនឹងគួរតែប្រើបេះដូងឲ្យមានការអាណិតអាសូរទៅដល់ស្ត្រីដែលរកស៊ីផ្លូវភេទឬក៏ស្ត្រីដែលរកស៊ីនៅពេលយប់បម្រើសេវាកម្មកំសាន្តអីនេះពួកគាត់ដោយសារតែពួកគាត់គ្មានចំណេះដឹងដែលធ្វើឲ្យពួកគាត់នឹងទៅរកមុខរបរបែបនេះគឺដើម្បីតែចិញ្ចឹមក្រពះតែប៉ុណ្ណោះហើយអាជ្ញាធរក៏ត្រូវតែប្រយ័ត្នប្រយែងនៅក្នុងការដែលថតរូបពួកគាត់និងការចែកចាយរូបភាពពួកគាត់ផងដែរចាសសូមស្ដាប់ប្រសាសន៍របស់អ្នកស្រីឧតិផលីនបន្តិចចាសគួរមានក្តីមេត្តាទៅដល់ពលរដ្ឋខ្លួនឯងឲ្យបានច្រើនសំលោកប៉ូលីសទាំងអស់នឹងដែលធ្វើការនឹងធ្វើការដោយវិជ្ជាជីវៈឲ្យមានក្តីមេត្តាករុណាទៅដល់ពលរដ្ឋឲ្យបានច្រើននោះទង្វើដែលសោចំអកពេបជ្រាយនឹងមិនកើតមានតែម្ដងអញ្ចឹងខ្ញុំសូមទទូចដែរថាមិនមែនតែគាត់ទេបើទោះបីជាអ្នកប្រកបរបរផ្លូវភេទប៉ះប្រកបក៏ដោយក៏មិនត្រូវចូលរូបគាត់ទៅភពមាក់ងាយសោចំអកដែរហើយអ្នកសែទៀតក៏ដោយកុំយកសែទៅសោចំអកអ្នកកពុលតែបកកើតនៅវប្បធម៌មានវណ្ណៈល្អជាងពួកគាត់បន្តិចសោចំអកទៅដល់អ្នកដែលក្រោមអ្នកបន្តិចអានឹងគឺជាវប្បធម៌បានចែកដំណាក់នៅក្នុងសង្គមយើងឯងអញ្ចឹងកុំឲ្យមានវប្បធម៌នៅក្នុងការចែកលេខបន្តហើយមាក់ងាយតតគ្នាទៀតចា៎ចាំអ្នកស្រីឧតិផលីនបញ្ជាក់ថាការបង្កើតឲ្យមានច្បាប់ដាក់ឲ្យស្ត្រីរកស៊ីផ្លូវភេទទៅជាមុខរបរស្របច្បាប់នោះគឺនឹងអាចជួយឲ្យក្រុមស្ត្រីនេះបានទទួលការគាំពារផ្នែកច្បាប់ផងមានការអប់រំសេវាសុខភាពទៅដល់ពួកគាត់ហើយអាចឲ្យរដ្ឋាភិបាលឬក៏អាជ្ញាធររដ្ឋនឹងអាចទប់ស្កាត់ជំងឺឆ្លងអីផ្សេងផ្សេងដែលអាចកើតឡើងដោយចៃដន្យកើតឡើងចេញពីការប្រកបមុខរបររកស៊ីផ្លូវភេទនេះជាដើមចាចំពោះលោកសុកអេសានលោកឆ្លើយតបថាដោយសារតិគនឹងការបោះឆ្នោតនេះផងចាគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកណ្ដាលអំណាចនេះនៅមិនទាន់ពិចារណាថានឹងបង្កើតច្បាប់ឬក៏ដាក់បញ្ចូលស្ត្រីរកស៊ីផ្លូវភេទឲ្យទៅជាមុខរបរស្របច្បាប់នោះនៅឡើយទេចាយើងនឹងតាមដានរឿងនេះបន្តទៅទៀតថាតើអាជ្ញាធរនឹងចេញមុខមកសុំទោសឬក៏ផ្ដល់យុត្តិធម៌យ៉ាងណាទៅដល់ស្ត្រីដែលរងគ្រោះដោយសារតិការបង្ក្រាបប្រតិបត្តិការបោះសម្អាតផ្លូវវែងស្រេងកាលពីថ្ងៃទី15ខែមិថុនានេះចូលរៀងកញ្ញាជាទីមេត្រីចាកផ្សាយរបស់ Vithu Azizi សេរីនៅយុគនេះចាប់ត្រឹមតែប៉ុណ្ណេះចានាងខ្ញុំសុខជីវីព្រមទាំងក្រុមការងារទាំងអស់នៃ Vithu Azizi សេរីចាសូមអរគុណដល់លោកអ្នកនាងដែលតែងតែតាមដានការផ្សាយរបស់យើងហើយជាពិសេសនោះគឺបានជួយចែករំលែកការផ្សាយរបស់យើងនេះទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកនាងចាដើម្បីឲ្យការផ្សាយរបស់យើងនេះបានទៅដល់មនុស្សកាន់តែច្រើនចានាងខ្ញុំសូមជូនពរដល់លោកអ្នកនាងកញ្ញានិងក្រុមគ្រួសារចាសូមប្រកបតែនឹងសេចក្តីសុខចាសុខភាពល្អកុំឲ្យឃ្លានឃ្លាតឡើយនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា